បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកជាពិសេសបងប្អូនយុវជនខ្មែរទាំងអស់គ្នានៅពេលនេះខ្ញុំទីសវណ្ថាបានមកដល់កោះពេជ្រមិនដឹងតែកន្លែងនេះកន្លែងស្អីដាក់ខួបទី35ប៉ុន្តែបើតាមនាងខ្ញុំបានដឹងព័ត៌មានគឺនេះជាទីវាគម្រប់ខួបយួនហូចូលស្រុកបាន35ឆ្នាំដោយការបើកផ្លូវរបស់លោកហ៊ុនសែនកញ្ជះយួនហើយនាងខ្ញុំសូមប្រាប់ថានាងខ្ញុំមិនខ្លាចញញើទេទោះបីមានការគម្រាមកំហែងបង្ខំដល់បងប្អូនដែលនៅទីលានប្រជាធិបតេយ្យប៉ុន្តែចង់ផ្ដាំផ្ញើទៅអ្នកដែលប្រកបមុខចំនួនប្រាប់ថាយុវជនសង្គ្រោះជាតិយុវជនខ្មែរមិនខ្លាចហើយនេះគឺជាសាររបស់គេដែលមានដាក់កៅអីមានដាក់តង់រោងយ៉ាងហឹកហាក់ហំហានប៉ុន្តែមានការចូលរួមមិនច្រើនប៉ុន្តែនេះខ្ញុំស្ងល់ផ្ដាំផ្ញើទៅសាលាក្រុងគឺមានការចូលរួមនេះច្រើនលើពី10នាក់ហេតុអីក៏មិនមកបំបែកវងនេះហើយនេះខ្ញុំសូមផ្ដាំផ្ញើថាការចូលរួមនេះមានរងមានអីតិចលយមែនប៉ុន្តែចង់ប្រាប់ថាជាចូលរួមយ៉ាងតិចប៉ុន្តែសម្រាប់ការធ្វើមហាបាតកម្មទៀមទាមានការតម្លើងប្រាក់ខែដល់បងប្អូនកម្មករកម្មការនីនៅមានទៀមទារបស់ឆ្នោតសាឡើងវិញគឺមានការចូលរួមយ៉ាងច្រើនកកកទោះបីជាដាច់បាយដាច់ទឹកនិងមានការគម្រាមកំហែងយ៉ាងណាក៏នៅតែមិនអាចបំបែកវងប្រជាប្រដ្ឋខ្មែរដែលកំពុងតែសាមគ្គីផ្លាស់ប្ដូរមេដឹកនាំកញ្ចះយួនបានដែរនៅពេលនេះនេះខ្ញុំកំពុងតែស្ថិតនៅអាស្អីគេទីវីអបអសាតខួបយួនទី35ឆ្នាំដូច្នេះសូមអរគុណសូមបងប្អូនស្ដាប់នេះយុវជនខ្មែរក្លាហានតស៊ូកុំខ្លាចការគំរាមកំហែងកុំខ្លាចកញ្ចះយួនដូច្នេះនាងខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនខ្មែរទាំងអស់គ្នាបង្ហាញភាពរឹងមាំតស៊ូអត់ធ្មត់គ្រប់យ៉ាងដើម្បីសង្គ្រោះជាតិយើងទាំងអស់គ្នានេះគឺជាកាតព្វកិច្ចរបស់ខ្មែរទាំងអស់គ្នាអនាគតប្រទេសជាតិស្ថិតនៅក្នុងកណ្ដាប់ដៃកូនខ្មែរទាំងអស់គ្នាដូច្នេះតស៊ូទាំងអស់គ្នាអរគុណជួយ Like និង Share វីដេអូនេះផង